មេឃប្រែជាស្រទុំស្ទើររលំធ្លាក់ចុងមិនស្រណុកចិត្តសោះនឹកអូនណាងតើពេលនេះសុខទុក្ខយ៉ាងណាចង់ប្រាប់ថានឹករឿងចាស់ចាស់គ្មានបងលំបាអ្វីខ្លះទៅមានមេភ្លេចបន្ទោឆ្វេឆ្វាងបារម្ភខ្លាចអូនភ័យមានអ្នកណាអបស្រីដូចមុនទេមួយរយៈដែលយើងបែកគ្នានឹកពុំញីមិនធ្លាប់ងាករេមិនដែលបំភ្លេចមានមេតែជីវ៉ាកំពុងធ្លាក់ខ្ញុំកំពុងយំគ្មានអ្នកដឹងខ្ញុំឈឺប៉ុណ្ណារឿងកាន់តែខ្លាំងកាន់តែអាយកានឹកណាស់ចរណៃនោះដែលខ្ញុំស្រឡាញ់ខ្លាំងបំផុតពេលនេះមិនអាចសំបីកាន់ណៃចិត្តភក្តីនៅតែមានចំពោះអូនខូចមុខខូចមាត់អស់ហើយនេះគួរណាបណ្ដោយឲ្យគេវាយជាប់មុខជាប់មាត់ចឹងសោះប្តីធំជាអ្នកដតីសោះហ្នឹងតដៃតជើងខ្លះទៅអត់ប្រពន្ធមិនផ្ទាំងសៀបឲ្យបញ្ចេញកំហឹងឯណាហើយប្តីម៉ាក់ហ្នឹងនៅរក់ស៊ីក្បាលមិនខានទេនឹងហើយសារជាតិមនុស្សផុសពេលស្រឡាញ់អូនឡើងអាលួយដល់តែពេលបានកូនមួយវាយឯងជាប់មុខជាប់មាត់ឡើងចង់បានប្តីបានអីហើយវ៉ៃមិនបានទេឯងត្រូវតែយកម៉ាក់ណាមានកូនតែមកក្របនឹងឲ្យគត់ហើយចុះបើឯងមិនយកប្តីម៉ាក់បានចៅឯណាតពួយពងទៅហ៎អូយឯងដើរមើលទៅមើលមកពិភពលោកនេះអ្នកណាមិនរៀបការយកប្តីនោះគេខ្ញុំហ្នឹងម៉ាក់តែចាំមិនដល់រោនំហត់ទៅអីនេះម៉ាក់ឯងមើលវីដេអូនេះឃើញអត់ប្រពន្ធណាត្រូវប្តីវាយឡើងទរនទរាម៉ែចង់ឲ្យកូនឯងឆ្លងសភាពនឹងដែរមែនអើយណែឯងកុំមើលពិភពលោកនេះក្នុងផ្លូវអាក្រក់ហួសហេតុពេកមើលបានទេមនុស្សប្រុសទាំងអស់មិនមែនសិតតែអាក្រក់អញ្ចឹងទាំងអស់ទេណែឯងមើលលោកប៉ារបស់ឯងទៅមើលតាំងពីដើមមកដៃឃើញគាត់ទៅវាយម៉ាក់ម្ដាយឬក៏ជេរបន្តិចម៉ាក់អីអត់ហ៎អូយម៉ាក់លើលោកនឹងសតប៉ាមួយខ្ញុំមិនទៅបថយយកប្តីដូចចាក់ឆ្នោតចាក់អាប៉ោងអីទេម៉ែនៅម្នាក់ឯងសេរីភាពពេញបឹបហ្មងមកបតាម៉ាក់ចង់នំទៅណែហ្នឹងគឺនាំឯងទៅមើលកណាត់សហ្នឹងណាម៉ាក់តិចមកច្រើនណាស់ហើយជាងមកវាស់កាត់ឲ្យហើយទៅរួចហើយចាំជួលរោងជួលសេះមករៀបចំពិធីតែម្ដងទៅម៉ាក់ចង់រៀបចំកម្មវិធីគេគឺបំពុះឯងជាដូនជីហ្នឹងអើយម៉ាក់លេងសើចដឹងគិតមិនហ្នឹងចង់ខ្ញុំទៅបួសដូនជីអត់ទេខ្ញុំអត់លេងជាមួយទេអូហើយមួយទៀតម៉ាក់ឈប់បខំខ្ញុំយកប្តីឯណានៅ single ចឹងសុបាយយកទៅណាមិនអស់ចឹងខ្ញុំទៅធ្វើការណាថាម៉េចលេងលះគ្នាហើយអើយនិយាយចូលរួមសោកស្ដាយផងណាបាយឯងតាមអាទិត្យសោះត្រឡប់មកជួបគ្នាវិញណាលឺដំណងអាក្រក់អញ្ចឹងទៀតចំណងគ្រួសារមួយនេះហ្នឹងគ្នាខំថែណាតែចុងក្រោយ
នៅតែបែកគ្នាទៀតនាងក្បត់គ្នាយកអ្នកថ្មីមកឈឺគ្នាទៀតគ្នាឈឺចាប់ណាស់ចំណងទៅប្រពន្ធណាមានអតាស៊ីវលគឺវាតែប៉ុណ្្នឹងហើយជួយតែភ្នែកហើយបន្តដំណើរទៅមុខទៀតណាសម្លាញ់គ្នានឹងព្យាយាមពេលវេលាធ្វើគ្នាបានស្គាល់ពីចិត្តមនុស្សលឿនណាដូចពាក្យចាស់ពោលថាឃ្លាតកាយណាយចិត្តគ្នាបានជួបផ្ទាល់ហើយណាស់ហើយចុះចាត់ទុកថាឯងមើលមនុស្សខុសទៅគេចង់ទៅហើយយើងខាត់គេក៏គ្មានអីដែរខាត់បានតែកាយទេតែចិត្តទៅជាមួយអ្នកផ្សេងហើយមែនហើយគាត់បានតែសម្បកកាយវាគ្មានប្រយោជន៍នោះទេអ្វីដែលគ្នាស្ដាយបំផុតគឺពេលវេលាដែលគ្នានេះចំណាយលើមនុស្សខុសមនុស្សយើងកើតមកគ្មានអ្នកណាគេសំណងគ្រប់រឿងទេតែយើងអាចយកអ្វីដែលយើងឆ្លងកាត់ចាត់ទុកជាបទពិសោធន៍ខុសជាបទពិសោធន៍របស់ត្រូវណាសម្លាញ់ចឹងហើយបានយើងខ្លាចតែអាចជាមួយចិត្តមនុស្សស្រីប្រែផ្លាស់ប្ដូរមិនទៀងទេពេលណាស្រឡាញ់យើងគឺល្អពេលអស់ចិត្តទៅចោលយើងមួយម៉ាត់ក៏គ្មានប្រាប់អីដែរមែនហើយគ្នាមើលចិត្តនាងមិនត្រូវសោះមើលតែឯងប្រហែលជាត្រូវការពេលកាត់ចិត្តហើយសម្រាប់ពីការងាររយៈសិនក៏បានដែរមើលតែមុខកូនស្រីប៉ានេះដូចចិត្តមិនស្រស់តតែសោះទាំងព្រឹកព្រលឹមតែម្ដងហើយយ៉ាងម៉េចហើយម្ដាយកូនបង្ខំមករៀបការទៀតហើយមានរឿងអីខៅព្រៅនឹងទៀតប៉ារាល់ថ្ងៃហ្នឹងកូនធុញមែនតានៅបង្ខំកូនឲ្យយកប្តីគ្រាន់តែចង់ធ្វើតាមអារម្មណ៍ខ្លួនឯងក៏មិនបានចង់បានចៅចង់បានអីឆ្ងល់គាត់ប្រញាប់ទៅណាណោះណាវាល្មមហើយណាកូនម៉ាក់របស់កូននេះឲ្យកូនយកប្តីជិត 3-4 ឆ្នាំទៅហើយតាំងពីកូននេះអាយុ25ឆ្នាំឥឡូវនេះចូលក្បាល30ទៅហើយណាអត់មានឆ្លោះកញ្ចក់មើលមុខខ្លួនឯងទេថាឥឡូវនេះវាមានផ្នត់បដាហើយណាអូយប៉ាថាកូនចាស់លោកក្មេងសោះតាអីទេចាស់បន្តិចក៏បានដែរព្រោះមនុស្សស្រីកាន់តែចាស់កាន់តែស្អាតបាយហ្នឹងហើយមនុស្សស្រីវ័យ30ឆ្នាំឡើងក៏ពេញគួរឲ្យស្រឡាញ់ហ្មងពេញគឺពេញវ័យល្មមត្រូវទៅបួសនឹងណាកូនប៉ាអូយត្រូវដងត្រូវផ្លែមួយម៉ាក់ដល់ហើយណោះគ្រាន់តែកូនអត់យកប្តីសោះដេញកូនទៅបួសតិចកូនទៅបួសមែនអូខេឲ្យតាកូនព្រមប៉ានេះរៀបចំឲ្យកូនមកអែមតែម្ដងណាលោកប៉ាជួយមានលោកប៉ាទៅធ្វើការវិញអស់ជាកូនក្រមុំនេះអូនតើវាជាបណ្ណាគេហេតុអ្វីអូនសិតស្រាក់ជាមួយវាឃើញច្បាស់នឹងភ្នែកបែបនេះហើយនៅមានមុខមិនសួរខ្ញុំទៀតទេមើលសភាពយើងពេលនេះមើលមានអីគេមានលុយមានឡានអាចឲ្យខ្ញុំគ្រប់បែបយ៉ាងចាស់យើងមានតែម៉ូតូកញ្ចាស់នឹងជិះត្រឹកក្តៅសឹងអីហ្នឹងអូចឹងអូនមានន័យថាអូនស្រ័យរបស់ក្រៅខ្លួនជាងបងតែតែខ្លួនឯងជាមនុស្សស្មោះហ្នឹងខ្ញុំរំចាប់រំជួលមែនសុំទោសស្មោះសៀតកើតទេបាយមហោបគេយកលុយទិញចិត្តស្មោះអាចទិញបានទេចាំមានលុយរាប់ម៉ឺនដុល្លារចាំមកនិយាយជាមួយខ្ញុំច្រើនឆ្នាំកន្លងមកនេះខ្ញុំអត់ធ្មត់យើងគ្មានពេលវេលាឲ្យខ្ញុំច្បាស់លាស់ទេអញ្ចឹងហើយខ្ញុំមានសិទ្ធិជ្រើសរើសអ្នកផ្សេងអញ្ចឹងកុំបន្ទោសខ្ញុំអីព្រោះអ្នកវាមិនកាត់ខ្លួនឯងមនុស្សស្រីអើយមនុស្សស្រីហេតុអីយកតែចិត្តខ្លួនឯងអញ្ចឹងអត់គិតទេថាមនុស្សផងមានបន្ទុកច្រើនត្រូវរ៉ាប់រងមានអីមិនក៏និយាយគ្នាតាមត្រង់ទៅជួ
ចូលចិត្តជីកទូកពីរក្នុងពេលតែមួយហើយដល់ពេលគេចាប់បានណាតាំងមានលេះឈប់ដើរចុះដើរឡើងទៅណាអូននេះបងក៏វិលមុខហ្នឹងណាវាដូចជាអត់មានរឿងអីត្រូវខ្វល់ខ្វាយច្រើនផងហ្នឹងអនាគតរបស់កូនទុកឲ្យកូនគឺជាអ្នកគិតខ្លួនគេទៅមិនខ្វល់មិនកើតបងឆាយនេះមិននេះអាយុច្រើនណា30ជាងហើយបាននៅតែមិនខ្វល់ទេប្រយ័ត្នអេទៅអូនហើយអូនមនុស្សប្រុសគេរៀបការអាយុ34 35ក៏វាមិនអីដែរហើយម្យ៉ាងទៀតម្នេះនោះគេធំដឹងក្តីហើយណាជីវិតរបស់គេនេះគេត្រូវរស់នៅបន្តទៅទៀតយើងមិនអាចរស់នៅជាមួយគេនឹងអស់មួយជីវិតបានទេដូច្នេះអារឿងដែលរៀបការឬក៏នៅលាវទុកឲ្យគេសម្រេចចិត្តខ្លួនគេទៅធ្វើអញ្ចឹងមិនកើតខ្ញុំចាំកូនមកដើម្បីតែចង់ឲ្យបានល្អហើយចំណែករើសគូសកលហ្នឹងក៏មានចំណែកឪពុកម្ដាយជាអ្នកទុកដាក់ដែរខ្ញុំចេះតែបារម្ភខ្លាចគេយកទៅនិយាយមិនល្អពីកូនយើងហ្នឹងណាហើយចូលឯងខ្លាចគេនិយាយពីអីគឺខ្លាចគេម៉ៃថាកូនយើងនឹងជាខ្ទើយប្រុសស្រឡាញ់ប្រុសដូចគ្នាហ្នឹងណាអូបើស្រឡាញ់ឲ្យគេស្រឡាញ់ទៅខ្ញុំទៅគ្រប់គ្រងទៅព្រោះថាមនុស្សយើងម្នាក់ធ្វើអ្វីគឺដើម្បីសេចក្តីសុខក្រែងយើងរស់នៅរាល់ថ្ងៃហ្នឹងគឺប្រាថ្នាតែសេចក្តីសុខតែអញ្ចឹងបើសិនជាគេគិតថាគេធ្វើអីបានសុខឲ្យគេធ្វើទៅមិនបានខ្ញុំទទួលយកមិនបានទេធម្មជាតិមនុស្សប្រុសត្រូវតែជាគូជាមួយមនុស្សស្រីឲ្យតែយកប្រុសដូចគ្នាយ៉ាងម៉េចខូចពូជអស់ហើយធម្មជាតិមនុស្សប្រុសហ្នឹងគឺមិនអាចកំណត់បានទេតែបន្ទោះកូនយ៉ាងម៉េចយើងគឺជាអ្នកបង្កើតគេមកហើយបើទោះបីថាគេចង់នៅលាវឬក៏ចង់រៀបការក៏តាមតែចិត្តគេទៅយើងមិនត្រូវបង្ខំកូនឲ្យធ្វើអីដែលមិនមែនជាចំណង់ចំណូលចិត្តរបស់គេនោះទេបើយើងនៅតែបង្ខំគឺវាវេទនាផ្លូវចិត្តណាអូនមិនពិតទេមនីគឺជាមនុស្សប្រុសពេញលក្ខណៈបងកុំចេះតែមកបំភ័យខ្ញុំឬមួយមិនមែនមនុស្សប្រុសអាយុច្រើនហើយមិនយកប្រពន្ធអត់ទេអូយអត់ទេមិនប៉ាត់ទេចិត្តទៅចាក់ទីណាអូនណាមនុស្សប្រុសទោះបីគេរៀបការឬក៏មិនរៀបការវាមិនមែនសុទ្ធតែបែបហ្នឹងតែទាំងអស់នោះទេហើយម្យ៉ាងទៀតមនីនេះប្រហែលជាគេចង់រក្សាជីវិតនៅលាវរបស់គេនឹងឲ្យបានយូរម៉ែងហើយកុំតែគិតអីច្រើនណាបងសុំហាមបង្ខំកូនមិនបានបងរកវិធីឲ្យមនីយកប្រពន្ធឲ្យបាននេះគឺជាបញ្ជាជាការពិតមនុស្សគ្រប់គ្នាក៏សិតតែចង់សុខទៅមិនថាពេលណាបងជួយគិតខ្ញុំបន្តិចមើលកូនយើងគេចាស់ហើយនៅមិនព្រមយកប្តីទៀតខ្ញុំមិនដឹងថាគេគិតស្អីរបស់គេហ្នឹងណែអូនមិនពិបាកគិតមិនពិបាកយល់ទេគឺមកពីកូនហ្នឹងគេចង់នៅម្នាក់ឯងហ្នឹងហើយចំមែនហើយបងនេះកូនគេណាចំណាស់នេះគេមានកូន2 3នាក់អត់ទៅហើយខ្ញុំមកខ្លាចគេកំមុំចាស់ខ្មាស់គេហើយខ្មាស់គេនឹងបានអីមកវិញហ៎បើទោះជាកូនយើងនេះគេនៅកំមុំឬក៏មានប្តីក៏គួរតែគោរពតាមការសម្រេចចិត្តរបស់កូននាងនៅបែបណាសប្បាយចិត្តគោបណ្ដោយតាមនាងទៅកុំឲ្យតែនាងទៅបំពេញអ្នកដទៃទៅបានហើយខ្ញុំមិនព្រមនាងត្រូវតែមានប្តីមានកូនជាស្រីដូចគេដែរធ្វើខុសគេយ៉ាងម៉េចហ្នឹង
Hai, đá mà bóc kê hay, bóc sụp đánh lôi chẳng tiết hả, ôm giấy. Nhi, bụng nữ thằng luôn á. Hai ní, này cái ngất mến, ngất á, sẽ anh ta thôi. Này, nà cái ông đi, bụng ông đi bị chết luôn mến. Sầm tây, muột, miền hồng rồi sốc ba tận nè. Nè, chuyện giấy thằng mót bán này. Chắc mày không xa từ ấy. Luôn chỉ sấy gì. Thôi cô sẽ lạnh tích nó. Này, nhưng mà bán chui cho anh mua sả lạnh nhau với nè. Mục nè, khi mơ đó tách lương tiết á, còn mơ mình chôp này đây. Mình ấy, cọ thả cọ, sống đấy cọ, xong say tai nè, còn mông hụt ở lẽ hay mà tới à. Này, nè ăn ấy mình chọn đây chặt chương nhầm nó, lên nhá. Khiêm đây cả bán này, ta thử xông tốc khiêm sẵn đó. Sầm to hả? À. Thế sầm to của ban. Sầm mục nhìn vật soi. Mà không anh cũng hốt. Sao ta nơi nâng ta? Ôi, trong khma kê nè. Mình đi lên rồi ta bắt chân chân. Miên prop này mà mắt. Kê thôi, trong khma kê mà đong tiết. Trong lên trên tranh krang hay nhỉ? Hay là cái pra. Cái ôn thế nè bao cố nè ở trên mà được luôn ấy nè. Này bong, cái bong ta mua mai đó, cái mua bạc thêm. Trong con đã chân rồi mình đi xây lỡ. Ai coi nó còn kho đấy. Vì mình khó tê, tá có vì mình trời đây. Mình trai chẳng mấy. Cứ có cái mà chân ban năng hỏi. Nè, bó pra bà hơi nè. Bởi tôi bây giờ ổn ấy từ rốt xây. Rư có để chấp cu mà bà tê không ai nè. Ở kế của cổ nó kia nơi ta mình vô ra đài nè. Đời xa ấy, kế mình trô chất à cáp cu con phao này nè. Toán. Chẳng mơ ta đọc tè hát, kiểm đây ai ở đằng này mà đó. Cái tranh tới khuyên cực lực loạn để chắc bình tĩnh sao. Khi mà luộm một năng á. Kế luộm bó cái bàn lôi. Khi mà luộm một á, bàn tẻ má. Lục trai,ខ្ញុំរីករាយណាស់ដែលបានជួបលោកនៅទីនេះ ខ្ញុំក៏ដូចគ្នាណាខ្ញុំមានធរៈជាមួយនឹងអូនលៀងហ្នឹងណា រយៈតែអីសម្បើម្លេះសាច់ញាតអីពីកាំ ទុកទៅរត់ញាតស្អីជាមួយមនុស្សបែបហ្នឹងវាមិនសូវល្អប្រហែលទេមុខមាត់ផ្សេងចិត្តផ្សេង គ្រាន់បើជាអ្នកខ្លះដែរមិនស្ដាប់ហេតុផលយកតែចិត្តខ្លួនឯងឃើញតែកំហុសអ្នកដទៃតោះបងឆាយទៅផ្ទះវិញខ្ញុំនៅនឹងយូរទៀតប្រកាសចិត្តដេកយកសពអាក្រក់អី តែបាត់ទៅលោកអើយតោះធ្វើបន់ណាក់បាយប្រវេស្ដីប្រគួរកុំឲ្យជួងទៅលោកអើយសាធុ នេះអូននៅមិនទាន់ភ្លេចរឿងចាស់ទៀតណា កុំតន់អាសួរខ្ញុំមកគ្មានអារម្មណ៍ឆ្លើយទេ ស្មុកស្មាញនេះសម័យហ្នឹងឯងមកបខំមកយកប្តីទៀតឃើញមនុស្សស្រីដែលរងគ្រោះដោយសារតែអំពើហិង្សានៅក្នុងគ្រួសាររាល់ថ្ងៃទៅក៏មកបខំខ្ញុំទៅកើតហើយដឹងអត់ថាខ្ញុំវាខ្លាច បើខ្លាចយកខ្ញុំទៅអញ្ចឹងអើយខ្ញុំធានាមើលថែលីនីមិនឲ្យតោះចិត្តទេសារ៉ាត់នេះណាបើថាស្រឡាញ់គឺស្រឡាញ់ស្មោះហើយទោះជាខ្ញុំគ្មានបានធានាពិតមែនតែខ្ញុំនឹងបង្ហាញឲ្យលីនីបានឃើញ កុំអីល្អជាងមនុស្សប្រុសពិបាកទុកចិត្តឆ្លៀនឆ្ងាញ់ស្រឡាញ់ល្អដល់តែពេលអស់ចិត្តដល់ឯងជុំភ្នែករាល់ថ្ងៃខ្ញុំមកលេងជាមួយគ្រូណាគេហ៎ ឈប់សិនមើលប្រញាប់ទៅណាហើយនៅទីនេះបរិយាកាសល្អណាស់ណានាងខ្ញុំថាអ្នកនាងនៅកំដរខ្ញុំសិនទៅណា ណាលោកសារ៉ាត់កុំដៃដល់ពេកខ្ញុំជាស្រីហើយមកធ្វើអញ្ចឹងគេមើលមកវាអត់ល្អណាមេតាផ្ដល់កិត្តិយសឲ្យខ្ញុំផងហើយក៏មកញ៉ៃជាមួយខ្ញុំទៀត ឈប់សិនអីក៏កណាញ់ម៉េះយ៉ាងណាក៏យើងធ្លាប់ធ្វើការមួយគ្នាដែរមែនទេ ខ្ញុំសួរលោកបិឆោតបើសិនជាលោកមានបងឬក៏ប្អូនស្រីហើយត្រូវគេមកលុកលាន់ចាក់ដៃចាក់ជើងតាមផ្លូវអញ្ចឹងលោកសប្បាយចិត្តអត់
មនុស្សប្រុសพูดទៅប្រមាមើលថាបើសិនជាពេលអនាគតមានកូនស្រីហើយកូនស្រីទៅសេពគប់មនុស្សប្រភេទដូចជាខ្លួនឯងអញ្ចឹងតើវានឹងទៅជាយ៉ាងណាគៀនគិតឲ្យបានវែងឆ្ងាយកុំគិតអីងាយពេកមិនដឹងថាពេលណាអ្នកម៉ាគាត់បញ្ឈប់ចំណិតចាប់គួរពួកយើងនេះក៏ទៅគួរខ្លាញ់ស្រីក្បត់សងសាប្រពន្ធក្បត់ប្តីសុកទេកាន់តែជឿនលឿនមនុស្សកាន់តែគួរខ្លាចអីកាសុំរំតុកជាមួយផងបានអត់ស្អាតចាំសប្បាយទឹកមុខបែបនេះសុភាពបែបនេះមិនប្រាប់ក៏ដឹងថាមិនសប្បាយចិត្តដែរមែនអត់សុខស្វែងនឹងការងារហ៎មិននឹកស្មានថាម្នេះក៏ចេះចូលកន្លែងចឹងដែរការប៉ັດទៅនៅយើងចង់ធ្វើអីក៏បានដែរខ្សែទៅលើសម័យខ្លួនទេកាត់មកមានរុកមានទុកចេះសប្បាយចេះខូចចិត្តចេះឈឺចាប់វាជារឿងធម្មតាផងនៅលោកយើងខ្ញុំស្រឡាញ់ម្នេះត្រង់នឹងឯងមកម៉ាត់លះជាពិសេសអត់ចេះញ៉ៃរឿងស្រីញីទៀតដឹងអត់ថាយើងជាក្រាស់ក្នុងសបិនរបស់ខ្ញុំយូរហើយបាទអរគុណខ្ញុំអត់ដឹងថាម្នេះពិបាកចិត្តរឿងអីទេតែរីកាអាចកំដរម្នេះបានណាទោះនៅរហូតដល់ដាច់ប្រេះក៏រីកាអត់ចាដែរតោះញ៉ាំណាបាទសូហើយមែនទេនេះកាហ្វេអាចជួយបានណារីកាកំងឲ្យម្នេះជាពិសេសរសជាតិដូចដើមបើមកធីងថងញ៉ាំឲ្យបាត់ដូចជាបេះចឹងអរគុណហើយរីកាមិនអីទេដើម្បីម្នេះប៉ុណ្ណឹងគ្រឿងតូចតាចនិយាយចឹងសុំតោផងនេះយកមិញថាកំដរម្នេះសេតតែបែរជាស្លាប់ទឹងមុនម្នេះទៀតហើយក៏បែរឲ្យម្នេះជូនទៅផ្ទះទៀតមានបញ្ហាអីទេរីកាជាមនុស្សស្រីអ្នកណាក៏ដោយខ្ញុំត្រូវជួយទៅផ្ទះដដែលណាពិតជាសុភាពបារម្ភមែនអញ្ចឹងតាបាទរីកាបាក់ចិត្តស្រឡាញ់ម្នេះកាន់តែខ្លាំងពិតជាគួរឲ្យស្រឡាញ់ណារីកាកុំធ្វើអញ្ចឹងអីបើគេមើលមកអត់សមទេកន្លែងនេះកន្លែងធ្វើការផងមានអីត្រូវខ្វល់ទីនេះគឺជាក្រុមហ៊ុនរបស់ប៉ាម៉ាក់យើងរួមគ្នាតាមិនចាំបាច់ទៅខ្វល់ពីអ្នកណាទេមិនក៏ដោយក៏វាមិនល្អដែរព្រោះវាជាទង្វើអសិលធម៌អញ្ចឹងខ្ញុំសូមនៃការចូលធ្វើការសិនហើយអូលោកនេះលោកគឺខ្ញុំជាសិក្ខាកាមដែលបានចុះទៅរោងចក្រកណាត់របស់លោកកាលពីប្រហែលឆ្នាំមុនហ៎ហើយក្រុមហ៊ុនរបស់ខ្ញុំបានបញ្ជូនឲ្យខ្ញុំមកយកឯកសារនៅទីនេះនិយាយយ៉ាងលោកនេះមានគ្រួសារនៅគឺនៅឯងដោយសារខ្ញុំរវល់ការងារច្រើនពេកអត់ទាន់មានពេលគិតគូររឿងគ្រួសារណានៅទេនិយាយពីខ្ញុំវិញខ្ញុំចិត្តមានកូន2ហើយប្រពន្ធរបស់ខ្ញុំក៏ចិត្តឆ្លងទន្លេនៅខែក្រោយនេះដែរហើយលោកម្នេះកុំនៅយូរពេកចាស់អាយុច្រើនមិនល្អទេមនុស្សប្រុសយើងឆាប់យកប្រពន្ធគេទៅបាទនិយាយយ៉ាងខ្ញុំលាលោកម្នេះទៅសិនណាបាទសូមអញ្ជើញលើគេសួរអត់
ពេលណែរៀបការបើអត់តមានកូនកំមុំទេពីការសុំដាក់ CV ឯណានេះចាំពីការផង អេអរុនសួស្ដីបាទនេះអ្នកនាងគិតថាចង់ធ្វើការមែនទេចាខ្ញុំទៅធ្វើការចុះលោកមានការអីបើមិនដល់តែខ្ញុំតាំងព្រលឹមហ្នឹងកុំប្រាប់ថាមកចាំតាំងពីមុនមិនតល្ងាវគឺមិនខុសទេគឺខ្ញុំមកចាំទទួលអ្នកនាងធ្វើការហើយឃើញអត់ថាខ្ញុំនេះលះបងដើម្បីអ្នកនាងប៉ុណ្ណាចាអត់តោះខ្ញុំមិនបានឲ្យលោកមករំខានឬក៏មកពិបាកដោយសារខ្ញុំផងខ្ញុំធ្វើការយកប្រាក់ខែខ្លួនឯងចឹងខ្ញុំអត់ចង់កេងប្រវ័ញ្ចលើកម្លាំងពលកម្មរបស់ណាគេចុះសិនមើលបញ្ញាប់ទៅណាកុំងាត់ស្ទេខ្ញុំអីណាលេនេះខ្ញុំខំចាំអ្នកនាងតាំងពីព្រឹកមកឡើងឡានទៅចាំខ្ញុំជូនទៅអរគុណសម្រាប់ទឹកចិត្តល្អដែលលោកមានចំពោះខ្ញុំប៉ុន្តែខ្ញុំអត់ចង់ឲ្យលោកមកពិបាកឬក៏ខាតពេលដោយសារខ្ញុំទេកន្លែងការងារនៅចិត្តនេះដើរតែបន្តិចដល់ហើយចាំខ្ញុំជូនទៅណាផ្លូវទៅជាមួយនឹងគ្នាតាហើយកូនណាតែយល់ដល់ចិត្តខ្ញុំខំមកចាំអ្នកនាងតាំងព្រឹកអ្នកនាងគិតទៅតែអញ្ចឹងហ៎ចិត្តអីក៏ដាច់ម៉ែផ្លូវទៅជាមួយនឹងគ្នាសោះឡើងទេទៅក៏ទៅសូមជឿចេះតោះហើយត្រូវតែទៀងទាត់ទំនិញឲ្យបានគ្រប់ផងព្រោះថាត្រូវលក់ចេញនៅខែក្រោយនេះហើយដាច់ខាតកុំឲ្យខុសបាទខ្ញុំបានត្រួតពិនិត្យមើល2ទៅ3ដងទៅហើយប៉ុន្តែដើម្បីឲ្យច្បាស់ខ្ញុំនឹងត្រួតពិនិត្យមើលសារជាថ្មីម្ដងទៀតល្អហើយឯងត្រូវឲ្យគណនេយ្យគេទៀងទាត់ចំនួនទឹកលុយឲ្យគ្រប់ផងរួចរាល់ពេលណាប្រាប់យើងមកយើងនឹងស្នើថ្នាក់លើមួយទៀតឯងត្រូវតែទៅតាមដានសម្ព័ន្ធ KR ឬទេបាទប៉ុន្តែខ្ញុំមិនទាន់ឃើញពួកវាធ្វើសកម្មភាពអ្វីទេបើមានសកម្មភាពអ្វីខ្លាំងខ្ញុំនឹងបដោតកម្លាំងជូនហើយលោកប្រធានមកធ្វើការវិញនៅគឺដូចមិនទាន់ឃើញទេប៉ុន្តែមួយរយៈនេះខ្ញុំឃើញលោកប្រធានដូចមិនសូវមានសមាធិរឿងការងារសោះហើយបានហើយកុំចេះដឹងរឿងច្បាយនេះធ្វើការងារឯងឲ្យតែល្អទៅបានហើយទៅចេញទៅធ្វើការទៅបាទម្នេះប្រាប់ម៉ាក់មើលហេតុអីបានមិនយកប្រពន្ធម៉ាក់កូនប្រាប់ម៉ាក់ច្រើនដងហើយតាព្រោះតែកូនខ្លាចបាច់និយាយទេម៉ាក់មិនចង់ស្ដាប់ហេតុផលហ្នឹងនេះឯងខ្លាចស្រីឲ្យខ្លាចសម្បើមហ៎មនុស្សស្រីមិនមែនថ្នាំពុលណាតែវាគួរឲ្យខ្លាចជាងថ្នាំពុលទៀតណាម៉ាក់ម្នេះមនុស្សស្រីមិនមែនសិតតែអាក្រក់ទាំងអស់ទេកូននេះកូនខ្លាចម្លឹងម៉ាក់តឹងចិត្តណាស់នេះម្នេះកូនត្រូវតែរៀបការយកប្រពន្ធកូនព្រោះថាមុខចំនួនយើងនៅក្នុងដៃច្រើនណាស់ប្រពន្ធកូនហើយមានពាក់ព័ន្ធហើយជាមួយមុខចំនួនទេម៉ាក់នេះមើលនិយាយដូចអត់មានរឿងអីសោះមុខចំនួនច្រើននៅក្នុងដៃកូនគ្រប់គ្រងម្នាក់ឯងមិនអស់អញ្ចឹងត្រូវតែប្រញាប់មានកូនដល់ពេលគេធំឡើងគេនឹងអាចជំនួសការងារកូននោះអីអត់ទេម៉ាក់កូនអត់ទាន់ចង់បានទេកូនចង់នៅ single យូរជាងនេះសិនពេលណាកូនចង់បានចាំកូនជំរាបម៉ាក់នៅតតាម៉ាក់ហ្នឹងចូលក្តាមមឈូសទៅនេះគិតថាម៉ាក់រស់នៅបាន100ឆ្នាំហ៎ស្លាប់ស្អែកខាងស្អែកក៏មិនដឹងដែរការជឿគូសកលមិនជារឿងលេងសើចទេ
ធ្វើស្រែត្រូវមួយឆ្នាំខំមួយឆ្នាំតែបើសិនជារឿងមនុស្សខំមួយជីវិតគូមិនសិតតែជោគជ័យទាំងអស់គ្នាទេតែបើសិនជាជ្រើសរើសជីវិតគូដោយបន្ថយបន្ថែមអញ្ចឹងភាគរយក្នុងការបែកបាក់គ្នាគឺផុយជ្រាយបំផុតហើយមិនថាខ្ញុំមិនចង់បានទេខ្ញុំត្រៀមខ្លួនមិនទាន់រួចទេបងលីនីចប់សិនទៅណាគឺខ្ញុំមកចាំទទួលលីនីមកញ៉ាំបាយជាមួយនឹងខ្ញុំណាលោកធ្វើអញ្ចឹងដើម្បីអីនេះលីនីគួរតែដឹងច្បាស់ហើយណាកុំខំនាំទៅហត់អីលោកសារ៉ាត់ខ្ញុំអត់ស្រឡាញ់លោកទេហើយខ្ញុំក៏អត់ចង់បានប្តីដែរកុំព្យាយាមនាំទៅហត់អីលោកសារ៉ាត់កុំតាមរំខានខ្ញុំទៀតបានអត់ខ្ញុំពិតជាហត់នឿយលីនីនាងគ្រាន់តែបដិសេធខ្ញុំហ៊ានបោះពាក្យថាមិនចង់បានប្តីអញ្ចឹងហ៎តែមិនអីទេទោះជាយ៉ាងណាក៏ខ្ញុំអាចចាំលីនីបានដែរមិនថាយូរប៉ុណ្ណាទេខ្ញុំប្រាប់ឲ្យតែខ្ញុំអត់ស្រឡាញ់លោកទេអត់ចេះស្ដាប់ភាសាខ្មែរមើលមាត់នេះមិនច្បាស់ខ្ញុំចង់នៅម្នាក់ឯងយល់អត់យល់ហើយក៏មិនចង់យល់ដែរតែលីនីត្រូវចាំថាខ្ញុំនឹងធ្វើឲ្យលីនីអូមស្រឡាញ់ខ្ញុំឲ្យតតែបានហើយលីនីគួរដឹងថានៅលើโลกនេះគ្មានពីណាគេដែលមិនព្រមរៀបការបង្កើតគ្រួសារនិងបង្កើតកូនចៅទេគឺខ្ញុំហ្នឹងហើយដល់រហូតដល់ទៅហត់ធ្វើអីទោះបីជាសេះដោះស្នៃក៏ខ្ញុំអត់ស្រឡាញ់លោកដែរខ្ញុំទៅសិនហើយរបស់ដែលស្រាត់ចង់បានហើយគឺត្រូវតែយកឲ្យបានមិនថាយកដោយវិធីណាទេបន្ទូងឆ្វេឆ្វាងបារម្ភខ្លាចអូនភ័យមានអ្នកណាអបស្រីដូចមុនទេមួយរយៈដែលយើងបែកគ្នានឹកពុំញីមិនធ្លាប់ងាករេមិនដែលបំភ្លេចញីមេតែជីវ៉ាកំពុងធ្លាក់ខ្ញុំកំពុងយំគ្មានអ្នកដឹងខ្ញុំឈឺប៉ុណ្ណាយើងកាន់តែខ្លាំងកាន់តែអាយកានឹកណាស់ចរណៃមនុស្សដែលខ្ញុំស្រឡាញ់ខ្លាំងបំផុ